ในประเทศที่ประมุ่นใส่หาขนมดอมน้ำในการเชิญจบเป็นนักที่กำลังอนุวัติพิบนั้นปัญหาประชมในการอนุวัติการวิธีโกนยุบายุติศาสตร์จัตุกรดำเนินการติดใบระบบริยุรถาปิบาลในเปียกันดาลนัดน้องแพทย์ของผมฉนังสำนักอักเกะมหาศินะประเดี๋ยวหุ่นแสนนิยุรถมันไตรในพื้นที่จินจักรกัมพูชีอันเชิญจูประสายเตะต้องน้องพิบสนับสนาเตะชิมวยโลกรุเนครูกรุกษะนั้นสสานุสะในสลากรุกษอลนักวิทยาการขาดกำปองฉนังนั้นวิเชียรไลประบาดสรามฤทธิ์กรองกำปองฉนังขาดกำปองฉนังวัตถุมิตรในการเชิญดอลระวัสมลัยเดโจในยุโรปมันไตรเตรบ้านตัวทูลสปาคุ้มยังสนับสนานที่สำนักสำนักจีเวียงกงสมอลโอปะในยุโรปมันไตรนั้นจรวดมันไตรกระทรวงเปรียบบรมบริจเวียงอาจจะดำอภิบาลในคณะอภิบาลขาดกำปองฉนังพิเศษลูกครูในครูกรุกษะนั้นสสานุสะในสลากรุกษอลนักวิทยาการขาดกำปองฉนังนั้นวิเชียรไลประบาดสรามฤทธิ์นักน้องวัตมิ้นดอกกำรอนุสมดัชเดโจนิยุรมันตรัยบันทึกการตัดสู่เด็กตัวเตะการลูกครูในครูกรุกษะนั้นสสานุสสังอ้อปีปัญหามูจมลุนได้เตะตั้นตั้นนังกาบังเรียนการศึกษาเรียนสดปีเซ็ตปัญหามูจมลุนได้เตะตั้นตั้นนังปัญหาขีศึกษาดาวสลักก็โดยจีกรุกษะนั้นสสานุสจูประเทศฝักหันโดยเป็นเมื่อเคยจีพิบจำบักนั้นกองวัคฮัตเป็นประกอบระบบกรุกษะในสลากรุกษอลหนึ่งกระตากขายถุงปงฉนังสมได้เดชโจนิยุรมันไตรบันสมไรตอนในทางวิการตัวคลุ้นช่วยก่อสร้างอาคีศักดิ์สิทธิ์ใหม่หมุดน้องปีจวนดอกปีบรรทุกเพื่อองค์ปีหมอบดุจจงโดยไลฟ์สำหรับลูกครูเนครูหนึ่งสสานุสะในวิทยาลัยประบาทสรามฤทธิ์สมได้เดชโจนิยุรมันไตรสมไรตอนทางวิการช่วยก่อสร้างอาคีศักดิ์สิทธิ์ใหม่หมุดน้องใบจวนสมานึกดอกประบายบรรทุกสถาปนาโดยเบตงในขณะพิธีดอกกมรนุสมได้ได้โจนยุโรมันไตรกอบ้านสมรัยตลอดภาวิกาดอกครุกษะในสลากครุกษอลนั้นวิกฤตการขายกำปองฉนังบ้านเพิ่มดำน้ำในตุสนาเกตในดำบ้อนปรางประสาทองโกขายสิมรีบน้องเปิลดอกไลขังมกหายได้สำนานุตระบ้านสไลค์โฮปีสำนักลูกครูในครูนั้นครุกษะในสลากครุกษอลนั้นวิกฤตการขายกำปองฉนังจมูกเนนิสสมได้ได้โจนยุโรมันไตรบ้านอุปถัมภ์ภาวิกาตลอดคลุ้นระหว่างสมได้ได้โจนั้นสมได้กระเตะพระดำดัดจุดด้านลูกครูในครูจำนวน243เนี่ยมันเนี่ยตัวตุลบานทวิกาประมาณริลกรุกษะนั้นสสานุสักจำนวนใบป้อนประมาณ225เนี่ยมันเนี่ยตัวตุลบานทวิกาประมาณริลยังทางดูซอลลายซอลยังทางดูซอลดูซอลมาเปิดเชียร์ไลท์อย่างไรเปิดเชียร์ไลท์ทางเปิดเชียร์ไลท์โอ้อันนี้ก็รู้ซอลส่งมันจะดัดท้าคลายสันตรักฐานคนลึกนอกที่บัตรสนบัตรบกสรบลันตะพอลกางีอบรมอยู่วิจนในเกล้าชนำศึกษาปีปอนดับบุญปีปอนดับพรำนั่งตึกได้กางีชนำปีปอนดับพรำปีปอนดับประมุ้ยสมได้อักแกะมหาเสนาประเดี๋ยวจะหุ่นแสนบันพร้อมในอนุสักมูจมลุนจุดดอกขนาดดักน้อมนั่งมันไตรกรุบลำดับชนะในกระสุนอบรมอยู่วิจนในเกล้าสมรับจิมูลท่านอนุวัตขนองนุรูมีนตีมุ้ยตระบันโตอนุวัตอวยบานสีจมรื้อกรุบจมชโรยเปิดประกอบในก้อนยุบใบได้ที่นี้ระดับเทียบตัวบานสิบาอบรมประกอบด้วยสามข้อตีปีอนุวัตอัยสกรรมหลังคล้าเลือกก้อนยุบใบเลือกกลุ่มผู้คนเทียบนั้นประสบกับเทียบสิบาอบรมในกลุ่มรัฐอุดมศึกษาโดยใช้ยุคจตุตะหรือการบันดาลบันดาลนั้นอภิวัตสมาชิกเทียบครูบังบินการศึกษามุขมีนวิศวกรรมอุตสาหกรรมกิจกรรมวิทยาศาสตร์นั้นปัจจัยวิจัยจีพีเซ็ตได้จมรุ่งเป็นการสลายเครือระหว่างศึกษาอ่อนเย็นและขณะวิทยาศาสตร์การตัดสินจมรุ่งตรอบตามปฏิบัติการอภิวัตสุขเกษในสังคมแบบใหม่ติดใบอนุวัตอสกรรมเลโกนิยุบใบอภิวัตสถาบันในอภิวัตสมัติทิพย์ระหว่างไตรอบรมสำหรับเฟอร์วิมัจฉาหนองนุ้ยตรึมุ้ยบังการประสิทธิภาพในการประหารตะเพียนในถนัดชีตในถนัดรองชีตสำหรับที่นี่ประสิทธิภาพในการวิธีการกำรงสิจมรัยในวิสัยอบรมปีประพ้นการนี้ผ่านการสถิติอบรมการก่อสร้างผ่านการสกรรมภาพในถนัดรองชีตอการสมินทิพย์บาลล้อหนึ่งชลัยตอบดำเนินการประปรักใบองรีครูบงรีอัยบันตอนบุตรขันกิจการนี้อัตภิบดัตรเฟื้อดับใบที่นี้เสวะอบรมอ้อยกันแต่ครบันดับดับใบที่นี้เสวะอบรมอ้อยกันแต่ครบันดับบ้านบ้านมูลฐานในสุริยาลพิเศษดับบันดับฝักครูบุญบรรทออภิวัตสมัติภิบระบบในยุสลาคริสตันบรรดาบรรดาลครูมนตรีครุฑร้องในครบันดับนักหนึ่งการนี้อธิการกันตีบุญอนุวัตอัยสกรรมเลยการนี้อยู่จนตีพรำอนุวัตอัยสกรรมเลยการนี้เกล้าหนึ่งตีประมุ่ย
បង្កើនប្រសិទ្ធភាពនៃការប្រើប្រាស់ហិរញ្ញវត្ថុសាប្រតិបត្តិការក្នុងនោះត្រូវ1ផ្សារភ្ជាប់នឹងការអប់រំវប្បធម៌ទំនៀមទម្លាប់ប្រពៃណីវប្បធម៌សន្តិភាពការងារគ្រប់សិទ្ធិសេចក្តីថ្លៃថ្នូររបស់មនុស្សគោរពគោលការណ៍សេរីភាពប្រជាធិបតេយ្យនិងយុត្តិធម៌2ផ្សារភ្ជាប់ការប្រយុទ្ធប្រឆាំងអំពើហិង្សាការទប់ស្កាត់ការរីករាលដាលនៃមេរោគអេដស៍និងជំងឺអេដស៍ការលុបបំបាត់ការប្រព្រឹត្តគ្រឿងញៀនការជួញដូរស្ត្រីនិងការលុបបំបាត់រាល់ទម្រង់នៃការរើសអើងគ្រប់ប្រភេទក្នុងសង្គមនិងទី3បន្តពង្រឹងការអនុវត្តគោលនយោបាយប្រសិទ្ធភាពហិរញ្ញវត្ថុសហប្រតិបត្តិការប្រកបដោយគណនេយ្យភាពតម្លាភាពប្រសិទ្ធភាពខ្ពស់តាមរយៈការពង្រឹងការអនុវត្តអភិក្រមគ្រប់គ្រងទូទាំងកម្មវិធីស័យសមិទ្ធផលដើមអីទៅចុះអានឹងគ្រោះថ្នាក់ដល់ជាប់ទៅវិញបងប្អូនហើយយើងបានបនទៅបានបាបទៅវិញខ្លួនស្អាតអត់អីរៀនតើវាយអាចអត់អីរៀនទេឥឡូវយើងទៅអត់ស្វ័យសិនចូលអាថ្មីគឺឡើង8 10ទុំហ្នឹងអានេះ3ជាន់3ជាន់18 18ទៅបងស្រាប់តែមកតែក6 5 30 30ជាមួយនឹងកាយវិការដ៏កម្រនោះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីបានថតរូបសែលហ្វីជាមួយលោកគ្រូអ្នកគ្រូគរុកសាសនិងសាសានុសិស្សនៃសាលាគរុកសលនិងវិក្រិតកាខេត្តកំពង់ឆ្នាំងនិងវិទ្យាល័យព្រះសុរាមរិទ្ធក្នុងបរិយាកាសស្និទ្ធស្នាលរាក់ទាក់បំផុតឡានរីសម្លាងឲ្យដល់ជើងចូលមកឃើញអូអរអីនេះជាបាទសូមមករៀបចំតចាក់ដីសេសេផងទៅចាក់មកទីធារបស់បងផងចាក់គំរូអានថាវាជាផ្នែកណាបងផងណាចាក់រៀបចំឲ្យវាព្រោះបងយើងរូបហើយយូរដល់មួយបាទនោះទៅមួយណាបន្ទាប់មកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជួបប្រស័យតាក់ទងក្នុងភាពស្និទ្ធស្នាលរយៈបំផុតជាមួយបងប្អូនប្រជាពលរដ្ឋអាជីវករលក់ដូរក្នុងផ្សារលើក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងនៅក្នុងពិធីសម្ដែងសម្ដីគ្នានោះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានបង្ហាញនូវភាពស្និទ្ធស្នាលរយៈជាមួយបងប្អូនអាជីវករផ្សារលើក្រុងកំពង់ឆ្នាំងតាមរយៈការប្រស័យតាក់ទងសម្ដែងសម្ដាលដោយផ្ទាល់ជាមួយបងប្អូនអាជីវករទាំងនោះពិសេសធ្វើការសាកសួរដោយផ្ទាល់ពីការប្រកបមុខរបរចិញ្ចឹមជីវិតប្រចាំថ្ងៃរបស់បងប្អូនអាជីវករសម្ដេចតេជោនាយករដ្ឋមន្ត្រីបានផ្សារភ្ជាប់នូវទំនាក់ទំនងដោយផ្ទាល់ជាមួយបងប្អូនអាជីវករតាមរយៈការសាកសួរពីការប្រកបរបរទទួលទានប្រចាំថ្ងៃក្នុងនោះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានធ្វើការសាកសួរពីការលក់ទំនិញក្នុងផ្សារដែលភាគច្រើននាំចូលពីបរទេសនិងផលិតផលក្នុងស្រុកផ្ស
ាលើក្រុងកំពង់ឆ្នាំងគឺជាផ្សារមួយក្នុងចំណោមផ្សារដទៃទៀតរបស់ខេត្តកំពង់ឆ្នាំងដែលវិនិយោគដោយក្រុមហ៊ុនឯកជននិងមានអាណត្តិរហូតដល់ឆ្នាំ2025ភាគច្រើននៃទំនិញក្នុងផ្សារនេះគឺជាប្រភេទទំនិញជាសម្ភារបំពាក់របស់របរប្រើប្រាស់ផលនេសាទកសិផលនៃដំណាំកសិកម្មបន្លែផ្លែឈើគ្រឿងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរជាតិអន្តរជាតិដែលធ្វើដំណើរមកកំសាន្តឆ្លងកាត់កំណត់ផ្លូវជាតិលេខ5និងបណ្ដាខេត្តនៅភូមិភាគពាយ័ព្យរបស់ព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីបានធ្វើការសាកសួរដោយផ្ទាល់ពីអាជីវករមួយទៅកាន់អាជីវករមួយដើម្បីធ្វើការស្វែងយល់ឲ្យកាន់តែច្បាស់លាស់ថែមទៀតពីជីវភាពរស់នៅប្រចាំថ្ងៃពិសេសទាក់ទិនទៅនឹងការប្រកបរបរប្រចាំថ្ងៃផ្ទាល់តែម្ដងជាមួយគ្នានេះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានសាកសួរដោយផ្ទាល់ទៅកាន់អាជីវករលក់គ្រឿងសម្អាងគ្រឿងអលង្ការនិងបងប្អូនអាជីវករដទៃទៀតដែលភាគច្រើនពួកគាត់រកស៊ីទទួលទានក្នុងផ្សារលើចាប់តាំងពីដំបូងនេះស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ពិសេសការវាយប្រយុទ្ធគ្នារវាងកងទ័ពរដ្ឋាភិបាលនិងកងទ័ពខ្មែរក្រហមចាប់តាំងពីក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979រហូតព្រះរាជាណាចក្រកម្ពុជាទទួលបានសុខសន្តិភាពយ៉ាងពេញលេញនាពេលបច្ចុប្បន្នក្រោមនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីរយៈពេលជាង37ឆ្នាំបន្ទាប់ពីការរស់រានមានជីវិតជាថ្មីឡើងវិញរបស់ប្រទេសនិងប្រជាពលរដ្ឋកម្ពុជាចាប់តាំងពីថ្ងៃរំដោះ7មករាឆ្នាំ1979រហូតមកដល់បច្ចុប្បន្ននេះកម្ពុជាបានជំនះឆ្លងនៅឧបសគ្គទូទាំងជាច្រើនរាប់មិនអស់រហូតសម្រេចបាននូវសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រដែលនឹងស្មានមិនដល់ក្នុងការការពារកសាងស្ដារនិងអភិវឌ្ឍការរីចម្រើននៅគ្រប់វិស័យជាពិសេសការនាំប្រទេសកម្ពុជាពីស្ថានភាពនៃការរស់នៅក្នុងភាពបែកបាក់ការភ័យខ្លាចសង្គ្រាមផ្ទៃក្នុងភាពឯកោការពុំពាត់សេដ្ឋកិច្ចនិងនយោបាយពីបណ្ដាប្រទេសនានាលើសកលលោកឈានឈ្មោះចូលទៅគ្រប់វេទិកាតំបន់អន្តរជាតិនិងពិភពលោកខ្ពស់មុខខ្ពស់មាត់ស្មើសិទ្ធស្មើភាពដោយបានបង្ហាញឲ្យឃើញយ៉ាងប្រឆាក់នៅក្នុងបរិបទនៃសកលភាវូបនីយកម្មទំនើបរបស់ពិភពលោកក្នុងដំណាក់កាលបច្ចុប្បន្ននិងទៅអនាគតនិងជាពិសេសទៅទៀតនោះកម្ពុជាមិនគ្រាន់តែជាប្រទេសមួយដែលមានធម៌ពលរងំក្នុងការថែរក្សាការពារនិងកសាងនៅរាល់សមិទ្ធផលសង្គមនៅពេញក្នុងប្រទេសប្រកបដោយនិរន្តរភាពប៉ុណ្ណោះទេប៉ុន្តែបានពង្រីកនៅធម៌ពលនិងធនធានទឹកប្រកបក្នុងការជួមចំណែកដល់ការបម្រើបេសកកម្មមនុស្សធម៌ក្នុងប្រតិបត្តិការរបស់អង្គការសហប្រជាជាតិតាមរយៈប្រតិបត្តិការបោះសម្អាតគ្រាប់មីនប្រតិបត្តិការក្នុងវិស័យមនុស្សធម៌និងសុខាភិបាលនៅបណ្ដាប្រទេសមួយចំនួននៅពិភពលោកដែលកំពុងខិតខំដោយសង្គ្រាមជាការពិតណាស់ថាពីមួយថ្ងៃទៅមួយថ្ងៃព្រះរាជាណាចក្រកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែនជាប្រមុខកម្ពុជាបានបោះជំហានយ៉ាងស្វាហាប់ប្រកបដោយកិត្តិយសនិងសេចក្តីថ្លៃថ្នូរក្នុងការដឹកនាំជោគវាសនាអនាគតប្រទេសជាតិមានការស្វត់រីចម្រើនឥតឈប់ឈរនិងប្រកបដោយនិរន្តរភាពខ្ពស់បាទទោះបីជានៅឆ្នាំ2009-2010កម្ពុជាយ៉ាងខ្លាំងក្លាទៅដោយអតិពលនៃវិបត្តិហិរញ្ញវត្ថុអន្តរជាតិនិងការធ្លាក់ចុះនៃសេដ្ឋកិច្ចពិភពលោកការរីករាលដាលនៃជំងឺឆ្លងការរំលោភបំពានពីសំណាក់ទាហានសៀមមកកាន់តំបន់ព្រំដែនប្រាសាទព្រះវិហារក្នុងឆ្នាំ2008ជាពិសេសការទទួលរងគ្រោះដោយគ្រោះធម្មជាតិទឹកជំនន់យ៉ាងធ្ងន់ធ្ងរក្នុងឆ្នាំ2011ក៏ពិតមែនប៉ុន្តែកម្ពុជាបានជំនះដោះស្រាយនៅបញ្ហាប្រឈមដែលជាឧបសគ្គដ៏ធំបំផុតនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមរយៈការដាក់ចេញជាបន្ទាន់នៃគោលនយោបាយនិងវិធានការចាំបាច់នានាដោយរសារបាននៃសេដ្ឋកិច្ចប្រចាំឆ្នាំ2012 2.7-7.7% ហើយដល់ទស្សនវិស័យនៅពេលអនាគតសេដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករថានឹងមានកំណើនច្រើនជាង 7% ក្នុងមួយឆ្នាំក្នុងរយៈពេលមធ្យមមានទឹកភូមិអង្គរដល់បវរនៃយើងបានប្រែមុខមាត់ថ្មីឥតឈប់ឈរពីមួយអាណត្តិទៅមួយអាណត្តិក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំដ៏ឆ្នើមនៃកម្ពុជាសូមបញ្ជាក់ថានៅក្នុងឱកាសនៃការអញ្ជើញចូលទស្សនាផ្សារលើនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានបង្ហាញនូវភាពស្និទ្ធស្នាលតាមរយៈការទទួលទានគុយទាវជាមួយបងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកប្រកបមុខរបរទទួលទានអាហារពេលព្រឹកនៅក្នុងភាពស្និទ្ធស្នាលពិសេសតាមរយៈការថតបង្ហោះ selfie ជាមួយបងប្អូនអាជីវករក្នុងភាពស្និទ្ធស្នាលរយៈបំផុតពិសេសបង្កនៅស្នាមញញឹមនិងការស្រឡាញ់ពេញចិត្តរវាងថ្នាក់ដឹកនាំនិងអាជីវករដែលមិនអាចដាច់ចេញពីគ្នាបាននោះនិងជាងនេះទៅទៀតសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានបង្ហាញនូវស្នាមញញឹមក្នុងការអញ្ជើញយកដូរជាមួយបងប្អូនអាជីវករក្នុងផ្សារលើខេត្តកំពង់ឆ្នាំងក្នុងភាពស្និទ្ធស្នាលរយៈបំផុតជាមួយគ្នានេះសម្ដេចបានលោកបានដូចនេះហើយខ្ញុំមកបានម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 កបានដូចនេះហើយខ
ជាមួយគ្នានេះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានដោះស្រាយនៅរាល់បញ្ហាមួយចំនួនដែលជាសំណើសុំពីបងប្អូនអាជីវករផ្សារលើខេត្តកំពង់ឆ្នាំងសូមបញ្ជាក់ដែរថាសម្ដេចតេជោនាយករដ្ឋមន្ត្រីបានចំណាយពេលប្រមាណ1ម៉ោងក្នុងការជួបប្រស្រ័យតាក់ទងក្នុងភាពស្និទ្ធស្នាលរាក់ទាក់ជាមួយបងប្អូនអាជីវករផ្សារលើខេត្តកំពង់ឆ្នាំងមុនពេលបន្តដំណើរឆ្ពោះទៅជួបស្នាក់សំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធខេត្តកំពង់ឆ្នាំងឯកឧត្តមគូចន្ទឌឿនអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងបានរាយការណ៍ជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីស្ដីពីសកម្មភាពនៃការអភិវឌ្ឍការងារក្នុងឆ្នាំ2016របស់ខេត្តកំពង់ឆ្នាំងក្នុងនោះឯកឧត្តមបានគូបញ្ជាក់ពីសកម្មភាពនៃការបង្កបង្កើនផលនិងការពង្រឹងសន្តិសុខនយោបាយរបស់បងប្អូនប្រជាពលរដ្ឋខេត្តកំពង់ឆ្នាំងក្នុងការចូលរួមអនុវត្តនៅឆ្នាំ2016ឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តមានប្រសាសន៍បន្តថាជាមួយនឹងជោគជ័យដែលថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋខេត្តកំពង់ឆ្នាំងសម្រេចបានមកនោះគឺបានមកពីការចង្អុលបង្ហាញនិងការណែនាំដោយផ្ទាល់ពីសំណាក់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងការអនុវត្តនៅរាល់ទួលនីតិនិងភារកិច្ចដែលសម្ដេចប្រគល់ជូនក្នុងការអភិវឌ្ឍខេត្តកំពង់ឆ្នាំងឲ្យកាន់តែមានភាពអភិវឌ្ឍរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃនៅចំពោះមុខថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធខេត្តកំពង់ឆ្នាំងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសដល់អាជ្ញាធរខេត្តកំពង់ឆ្នាំងត្រូវខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពក្នុងការដោះស្រាយពីបញ្ហាផ្សារជូនប្រជាពលរដ្ឋពិសេសបងប្អូនជាអាជីវករផ្ទាល់តែម្ដងសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាសម្ដេចមកពេលនេះគឺនឹងធ្វើការដោះស្រាយពីបញ្ហាផ្សារនេះឲ្យបានគ្រប់ទីកន្លែងទាំងអស់ក្នុងប្រទេសកម្ពុជាមិនថាតែខេត្តកំពង់ឆ្នាំងនេះនោះទេសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍សង្កត់ធ្ងន់ថាអារឿងបញ្ហាផ្សារនេះកុំឲ្យកើតឡើងជាដដែលសម្ដេចផ្ទាល់បានខិតខំដាក់ដោះស្រាយជូនបងប្អូនអាជីវករបែរជាបានផលចំណេញទៅបកប្រឆាំងតាមរយៈសំណុំពរពីបងប្អូនអាជីវករផ្សារលើនេះសម្ដេចសូមឯកភាពជូនបងប្អូនលោកដូរហូតដល់ឆ្នាំ2040បន្ទាប់ពីផ្សារនេះត្រូវបានផ្ទេរពីការវិនិយោគរបស់ឯកជននៅឆ្នាំ2025សម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ដែរថាចាប់តាំងពីថ្ងៃនេះទៅមុខសម្ដេចសូមឲ្យរដ្ឋលេខាធិការមួយរូបរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវចុះជួបជាមួយសម្ដេចដើម្បីងាយស្រួលក្នុងការដោះស្រាយនៅរាល់បញ្ហាមួយចំនួនដែលទាក់ទិនទៅនឹងបញ្ហាផ្សារនេះជាមួយនឹងការថ្លែងនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថ្លែងនឹងការកោតសរសើរនិងការវិដំឡៃខ្ពស់ចំពោះថ្នាក់ដឹកនាំនិងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋខេត្តកំពង់ឆ្នាំងសម្រាប់បានក្នុងការចូលរួមអនុវត្តនៅកម្មវិធីគោលនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់ក្នុងរយៈពេលជាង2ឆ្នាំកន្លងទៅនេះជាមួយនឹងការថ្លែងនៃការកោតសរសើរនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍អំពាវនាវដល់ថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធពិសេសអាជ្ញាធរមានសមត្ថកិច្ចទាំងអស់ត្រូវអនុវត្តឲ្យខន្តិបាននៅអំពើល្អជាមន្ត្រីដែលបម្រើដល់ប្រជាពលរដ្ឋទាំងអស់ដោយមិនប្រកាន់និន្នាការនយោបាយពិសេសជួយដល់ប្រជាពលរដ្ឋដែលជួបប្រទះនឹងការលំបាកផងទាំងពួងដោយអ្វីដែលយើងធ្លាប់បានអនុវត្តនាពេលកន្លងមកក្នុងការចុះជួយអន្តរាគមន៍ជួយប្រជាពលរដ្ឋក្នុងគ្រោះរាំងស្ងួតខ្វះខាតទឹកប្រើប្រាស់នាពេលកន្លងមកថ្មីៗនេះជាមួយនឹងប្រសាសន៍សំណាក់សំណាលគ្នានោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានអំពាវនាវដល់ថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធចូលរួមថែរក្សានៅសន្តិភាពដែលយើងខិតខំរកបានដល់កម្រនេះឲ្យបានគង់វង្សស្ថិតស្ថេរយូរអង្វែងដើម្បីចូលរួមដល់ការអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនថែមទៀតសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានក្រើនរំលឹកដល់ថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធក្នុងខេត្តកំពង់ឆ្នាំងទាំងអស់ត្រូវចូលរួមសហការគ្នាក្នុងការបង្ក្រាបឲ្យខានតែបាននៅជនអកតេមួយចំនួនដែលមានបំណងចង់ផ្ដួលរំលំរាជរដ្ឋាភិបាលតាមរយៈមធ្យោបាយផ្សេងៗពិសេសជនទាំងឡាយណាដែលបង្កនូវអស្ថិរភាពសង្គមនិងសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋសូមបញ្ជាក់ដែរថាខេត្តកំពង់ឆ្នាំងគឺជាខេត្តទី11ដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញចុះសំណេះសំណាលសាកសួរសុខទុក្ខចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធដើម្បីពិនិត្យពីកលានុវត្តភាពនិងបញ្ហាប្រឈមនានាដែលថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ទាំងអស់ចូលរួមអនុវត្តគោលនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលក្នុងរយៈពេលជាង2ឆ្នាំកន្លងទៅ។